អាពោះឡើងជាតិទឹកហ្នឹងអាហ្នឹងគឺប្រើថ្នាំបច្ចុះអត់ជោគជ័យទេតែបើហូបអាហារអាហ្នឹងជោគជ័យដូចស្អីនៅពេលដែលយើងហូបអាហារហ្នឹងមិនមែនហូបសាច់ទេណានិយាយចំហូបបួសហ្មងផ្លែឈើហើយមើមតែពីរមុខហ្នឹងទេតែដល់សារយើងវាមិនទាន់ដាច់ប៉ិតហ្មងយើងអាចហត់ទឹកស្លោអីខ្លះបានដែរតែគ្រាន់ថាបើល្អមិនបាច់តែបើស្លោយើងអាចយកមកហត់ហត់ទឹកយើងអត់ញ៉ាំកាកសាច់អីទេមិញហ្នឹងវាម្ដងហាពីរស្រែពីរស្រែហ្នឹងវាឆ្អល់លេងអាចចេញហ្នឹងនោមអត់ចេញធ្វើទុកស្លោប្រៃអីអត់អត់ខ្ញុំស្លោមិនចង់បងនេះហ្នឹងបងសាយយប់ហ្នឹងវាឆ្អល់អញ្ចឹងស្រាច់វាឆ្អល់វាអត់ថោមអត់អត់ហូបផ្លែហើយមើមហ្នឹងខ្ញុំជួយបានតែម្នាក់ហ្នឹងឯងបើនិយាយទៅអ្នកផ្សេងអត់ជឿអានឹងវាជីកទឹកឡើងប្រហែលជាគេផើ8ខែហ៎ហើយហូបរាល់ថ្ងៃចឹងហូបរាល់ថ្ងៃឡើង8ខែបានស្រស់អស់ធម្មតាវិញឥឡូវវាអាចធ្វើការឲ្យបានដូចធម្មតាកែបនឹងអត់ជឿគេអត់ជឿអត់ជឿតែប្រាប់គេចេះជឿណាចូលដល់ក្រិនខ្លាំងទីទឹកខ្លាប់មកអានឹងគេផឹកឆ្នាំក៏អត់ដំណោះទេណាគ្រូអរឯងឆ្នាំឆ្នាំនឹងឆ្នាំបច្ចុះនឹងឆ្នាំបច្ចុះហីក៏ថាឆ្នាំច្រកហាមក៏អត់ដឹងហ្មងគៀងយើងអរឯងឥឡូវមិនបាច់ផឹកឆ្នាំវិញញ៉ៃហូបតែទិញតែផ្លែឈើឲ្យមើលមកញ៉ាំ